ជំរាបសួរបងប្អូនមីងអ៊ំទាំងអស់គ្នាស្វាគមន៍ការមកកាន់ Channel Jenna Handmade សម្រាប់ថ្ងៃនេះខ្ញុំសូមធ្វើការបង្ហាញជូនអំពីរបៀបចាក់នេះដើមប្រទាលនេះណាដើមប្រទាលនេះដើម្បីតាំងលម្អនៅក្នុងគេហដ្ឋានឬក៏នៅតុការិយាល័យរបស់យើងនៅកន្លែងធ្វើការណាចាសម្រាប់ក្នុងការចាក់នេះគឺយើងប្រើអំបោះពីរពណ៌គឺពណ៌បៃតងនិងជាមួយនឹងពណ៌សប៉ុន្តែនៅក្នុងការចាក់ផ្កានេះយើងត្រូវមានលួសណាយើងត្រូវមានលួសដើម្បីឲ្យស្លឹកវាចេញរាងអញ្ចឹងយើងត្រូវធ្វើការបន្ថែមចំពោះលួសហើយសម្រាប់បងប្អូនថ្មីដែលចូលមកទស្សនាវីដេអូខ្ញុំហើយអត់ទាន់បានចុច Subscribe នៅលើ Channel ទេសូមជួយចុច Subscribe នៅលើ Channel និងចុចលើរូបកណ្ដឹងដើម្បីទទួលបានគន្លឹះនៅក្នុងការរៀនចាក់ពី Channel ចាហើយសម្រាប់វីដេអូផ្នែកទី1នេះខ្ញុំនឹងបង្ហាញជូនអំពីការចាក់ស្រទាប់នេះណាសន្លឹកនេះតែសន្លឹកនេះគឺជាសន្លឹកទូចណាអញ្ចឹងទាំងអស់យើងមាន3ខ្នាតមានទូចមានកដាលមានធំអញ្ចឹងសម្រាប់ផ្នែកទី1គឺខ្ញុំបង្ហាញជូនអំពីរបៀបចាក់ស្លឹកទូចនេះណាអូខេតោះឥឡូវទៅមើលការបង្ហាញរបស់ខ្ញុំទាំងអស់គ្នាការចាក់នេះផងដែរគឺខ្ញុំប្រើអំបោះមីលគូតុងពណ៌បៃតងហើយនិងពណ៌សណានិងម្ជុលនេះគឺខ្ញុំប្រើម្ជុលនេះលេខ5សម្រាប់ក្នុងការចាក់ស្លឹកនេះទាំងអស់វាមាន3ទំហំផ្សេងគ្នាមានទំហំទូចកដាលហើយនិងធំអញ្ចឹងសម្រាប់ទំហំទូចគឺយើងចាក់ចំនួន3ហើយទំហំកដាលក៏យើងចាក់ចំនួន3ហើយនិងទំហំធំគឺយើងចាក់ចំនួន8សម្រាប់ការចាប់ផ្ដើមជាដំបូងនេះគឺយើងត្រូវធ្វើចំណុចចាប់ផ្ដើមណាចាអញ្ចឹងនេះគឺយើងធ្វើចំណុចចាប់ផ្ដើមមកចឹងនៅពេលដែលយើងបានចំណុចចាប់ផ្ដើមហើយនៅពេលនេះគឺយើងចាក់កតុយកដោចំនួន11ណា11 1 2 3អញ្ចឹងនៅពេលបាន11ហើយគឺយើងបន្ថែមកតុយកដោ1ហើយយើង single crochet នៅរុនទី2នេះចំនួន1បន្ទាប់មកសម្រាប់រុនបន្ទាប់កន្លែងនេះគឺយើងត្រូវចាក់ពាក់កណ្ដាលបង្គោលរវងចំនួន3ជាប់គ្នាណាអញ្ចឹងយើងពាត់អំបោះមកហើយយើងសូកចូលក្នុងរុនបន្ទាប់យើងធ្វើអំបោះមួយតាមរុនហ្នឹងអញ្ចឹងយើងទទួលបានអំបោះ3សរសៃហើយយើងទាញមួយទៀតតាមរុនទាំង3ហ្នឹងអញ្ចឹងគឺយើងហៅថាពាក់កណ្ដាលបង្គោលរវងបន្ទាប់មករុនបន្ទាប់គឺយើងចាក់ពាក់កណ្ដាលបង្គោលរវងចំនួនមួយទៀតចាអញ្ចឹងគឺយើងចាក់ចំនួន3ជាប់គ្នាណាចំនួន3ជាប់គ្នាអូខេនេះគឺខ្ញុំបានពាក់កណ្ដាលបង្គោលរវងចំនួន3ហើយជាបន្តនេះគឺយើងត្រូវចាក់បង្គោលរវងនេះចំនួន7ណាអញ្ចឹងនៅក្នុងរុន1គឺយើងចាក់បង្គោលរវង1អញ្ចឹងយើងចាក់ចំនួន7អញ្ចឹងយើងពាត់អំបោះមកហើយយើងចាក់ទៅរុនបន្ទាប់មកនេះយើងធ្វើអំបោះ1មាន3យើងធ្វើអំបោះតាមរុនទាំង2ហើយយើងធ្វើអំបោះមួយទៀតតាមរុនទាំង2ដែលយើងហៅថាបង្គោលរវងណាចាអញ្ចឹងយើងបាន1ហើយបាន2អញ្ចឹងយើងបន្តចាក់មកដល់ខាងចុងនេះមកចាអញ្ចឹងនៅពេលដែលយើងចាក់បង្គោលរវងចំនួន7ហើយគឺយើងមកដល់ផ្នែកខាងដើមនៃកតុយកដោនេះអញ្ចឹងនៅក្នុងរុននឹងដដែលគឺយើងចាក់បង្គោលរវងថែមចំនួន5ទៀតណាចំនួន5អញ្ចឹងយើងពាន់អំបោះមកនៅក្នុងរុនដដែលហ្នឹងគឺយើងចាក់ចំនួន5ទៀតណា1 2 3 4 5ចានេះអញ្ចឹងនៅពេលដែលយើងបាន5ចឹងហើយគឺយើងចាក់ត្រឡប់មកវិញអញ្ចឹងសម្រាប់រុន7បន្ទាប់មកនេះគឺយើងចាក់មួយរុនបង្គោលរវងមួយរុនបង្គោលរវងមួយណាដែលទល់មុខគ្នានេះគឺយើងចាក់ត្រឡប់មកវិញអញ្ចឹងយើងពាន់អំបោះមកប៉ុន្តែសម្រាប់ក្នុងរុននេះគឺយើងត្រូវថែមបង្គោលរវងមួយទៀតណាជារួមទៅនៅក្នុងរុនចុងគេនេះគឺត្រូវមានបង្គោលរវងទាំងអស់ចំនួន7ណា7នេះចាអញ្ចឹងរុនបន្ទាប់នេះគឺយើងចាក់បង្គោលរវងចំនួន1រុនបន្ទាប់ហើយរុនបន្ទាប់ចានេះអញ្ចឹងគឺយើងចាក់មកចាក់រហូតដល់កន្លែងនេះមកវាមានចំនួន7ណាបន្ទាប់មកសម្រាប់រុន3បន្ទាប់នេះគឺក្នុងមួយរុនគឺយើងចាក់ពាក់កណ្ដាលបង្គោលរវងចំនួន3វិញណាយើងចាក់ដូចពេលដែលយើងចាក់មកអញ្ចឹងណា1ហើយយើងសូកចូលក្នុងរុនបន្ទាប់នេះមកយើងឆ្កឹះយកអំបោះ1 2ចាអញ្ចឹងមួយទៀតមក3ចាបន្ទាប់ពីពាក់កណ្ដាលបង្គោលរវងបានចំនួន3ហើយចុងក្រោយគេនេះគឺយើង single crochet នៅរុនចុងក្រោយគេនេះចំនួន1ឥឡូវនេះគឺយើងតទៅជុំទី2អញ្ចឹងសម្រាប់ជុំទី2នៅក្នុងការឡើងទៅគឺយើងជួយកតុយកដោចំនួន3បន្ទាប់មកយើងបង្វិល
ហើយគឺយើងចាក់បង្គោលរបងនៅរុនបន្ទាប់ណារុនបន្ទាប់នេះចំនួន1ហើយនៅក្នុងរុនបន្ទាប់នេះយើងចាក់ចំនួន1ដែរអញ្ចឹងគឺបងប្អូនអរគ្នាជួយបន្តចាក់មកឲ្យបានចំនួន11ណា11ឥឡូវគឺយើងបាន3ហើយ4អញ្ចឹងបន្ទាប់នៅក្នុងរុនបន្ទាប់ចំនួន2នេះគឺក្នុងរុនគឺយើងចាក់2ណារុនគឺយើងចាក់2ចាអញ្ចឹងគឺយើងពាន់បោះមកនៅក្នុងរុននេះគឺយើងចាក់បង្គោលរបងចំនួន2ចាហើយនៅក្នុងរុនបន្ទាប់នេះគឺចំនួន2ចាហើយសម្រាប់រុននៅកណ្ដាលគេនេះគឺយើងចាក់ចំនួន3ណាចំនួន3ហើយបន្ទាប់មកសម្រាប់រុន2នេះបន្ទាប់នេះគឺយើងមួយរុនគឺយើងចាក់ចំនួន2ណាចំនួន2 1 2អញ្ចឹងរុនបន្ទាប់នេះក៏យើងចាក់ចំនួន2ដែរ1 2ចានេះអញ្ចឹងសម្រាប់11រុនបន្ទាប់នេះគឺមួយរុនគឺយើងចាក់បង្គោលរបងចំនួន1មួយរុនយើងចាក់បង្គោលរបងចំនួន1ណាពេលដែលយើងចាក់ចប់យើងធ្វើការផ្លែគឺបងប្អូនអរគ្នាជួយរលួសណារលួសចាលួសមកដើម្បីយើងចូលមកដាក់វាចេះមកដើម្បីយើងធ្វើស្លឹកហើយបងប្អូនអរគ្នាជួយរំបោះមកពណ៌ទៀតណាបន្ទាប់មកគឺយើងយកម្ជុលរបស់យើងយកមកសុកចូលកន្លែងហ្នឹងមកហើយយើងថ្ពក់យកអំបោះពណ៌សហ្នឹងតាមរុនហ្នឹងហើយយើង single crochet មួយហើយបន្ទាប់មកយើងយកលួសមកដាក់ណាចាសម្រាប់ពេលនេះគឺយើងសុកចូលទៅមួយទៀតមកហើយនេះយើងយកលួសនេះមកដាក់ចឹងមកហើយយើងពាត់យកអំបោះមួយចាហើយយើងទាញមួយអូខេឥឡូវនេះគឺយើងបន្តចាក់ single crochet មួយរុនមួយរហូតដល់យើងភ្ជាប់ចាក់ភ្ជាប់ជាមួយនឹងលួសអញ្ចឹងគឺយើងយកចូលរបស់យើងសុកចូលនៅក្នុងរុនបន្ទាប់ហ្នឹងមកបន្ទាប់មកគឺយើងសកពីខាងក្រោមលួសណានេះពីខាងក្រោមលួសហើយយើងថ្ពក់យកអំបោះហ្នឹងមួយមកហើយយើងទាញអំបោះតាមរុនហ្នឹងហើយយើងថ្ពក់ចានេះ single crochet ណាគឺយកមកចូលសកចូលនៅក្នុងរុនបន្ទាប់ហើយសកចូលខាងក្រោមលួសថ្ពក់យកអំបោះមួយបន្ទាប់មកយើងថ្ពក់យកអំបោះមួយតាមរុនទាំងពីរចាយកមកចូលសកចូលនៅក្នុងរុនហ្នឹងមកហើយសកខាងក្រោមលួសបន្ទាប់មកគឺយើងថ្ពក់យកអំបោះមួយពីក្រោមលួសហ្នឹងមកហើយយើងទាញអំបោះមួយតាមរុនទាំងពីរនេះជាមួយខ្ញុំបង្ហាញជូនម្ដងទៀតណាយើងយកមកចូលរបស់យើងសកចូលរុនបន្ទាប់ហើយយើងសកចូលខាងក្រោមលួសបន្ទាប់មកគឺយើងថ្ពក់យកអំបោះមួយតាមរុនហ្នឹងអញ្ចឹងយើងមាន2ណាអញ្ចឹងយើងថ្ពក់យកមួយទៀតមកតាមរុនទាំងពីរហ្នឹងនេះអញ្ចឹងបងប្អូនអរគ្នាជួយធ្វើអញ្ចឹងមកចាក់ជុំវិញអញ្ចឹងរហូតដល់ចប់មកហើយយើងគួចវាណាចឹងនេះបងប្អូនអរគ្នាគឺខ្ញុំបានមកបញ្ចប់ណាអញ្ចឹងនៅពេលដែលយើងចាក់ជុំហើយគឺយើងផ្ដាច់បោះណាអញ្ចឹងបងប្អូនអរគ្នាជួយធ្វើវាឲ្យបានចំនួន3ណាបានចំនួន3អញ្ចឹងធ្វើវាឲ្យដូចគ្នាអញ្ចឹងមកណាហើយចំនួន3